ដែលបងប្អូនអ្នកសិក្សាទាំងអស់នេះជាទីស្នេហានេះគឺជាលំហាត់អាទិត10ដែរតទៅលំហាត់បរិមាត្រមិនហេកាជាបរិមាត្រចា៎បងនេះហាកន្លែងហ្នឹងការជារបស់អែកំណត់ការបងនេះកំណត់ចំនួនពិតការដើម្បីឲ្យវិសមីការមានឫសគ្រប់អីជារបស់អែដើម្បីឲ្យវិសមីការហ្នឹងមានឫសគ្រប់អីជារបស់អែតើការរបស់យើងយកពីណាទៅណាខ្លះតើណាតើការយកពីណាទៅណាខ្លះសរុបសេចក្តីគេហៅថា ចំណោតឬក៏លំហាត់បារាមេត្រដែលតកតទៅនឹងបារាមេត្រកាតើការយកពីណាដល់ណាទៅធ្វើឲ្យអវិស្ម័យកានឹងមានចម្លើយគ្រប់អិច្ចរបស់អានេះស៊ីសងលើគេសួរទេគេសួរថាមានចម្លើយត្រង់ណាមានចម្លើយយ៉ាងម៉េចទៅណាចាអញ្ចឹងកន្លែងហ្នឹងគេថារកកំណត់ចំនួនពិតការដើម្បីអវិស្ម័យកាមានឬមានចម្លើយណាចាមានឬអីមានចម្លើយគ្រប់អិច្ចរបស់អាមាន ធម្មតាវិស្ម័យការមួយដែលមានចម្លើយគ្រប់អិច្ចរបស់អាគឺត្រូវមានលក្ខណៈខ្លះជាមួយចម្លើយជាមួយខ្ញុំទាំងអស់គ្នាអូសុំទោសអសអត់ស្អាតទេតែមានចិត្តស្អាតណាស់ចិត្តណាចិត្តស្អាតចែកម្លែកចំណេះដឹងចាអញ្ចឹងដាក់ថាកំណត់ចំនួនពិតការដែលធ្វើឲ្យវិស្ម័យការ មានចំឡើយគ្រប់អិច្ចរបស់អែគ្រប់អិច្ចរបស់អែអញ្ចឹងវាត្រូវមានលក្ខខណ្ឌចាមានលក្ខខណ្ឌមានលក្ខខណ្ឌអីខ្លះលក្ខខណ្ឌដែលវាមានចំឡើយគ្រប់អិច្ចរបស់អែដោយសារនេះវាធំជាងឬស្មើសូន្យអញ្ចឹងកន្លែងហ្នឹងមានចំឡើយគ្រប់អិច្ចរបស់អែលក្ខខណ្ឌមេគុណយើងដឹងថាចេះអាអីក្រេ បូក3x + 0ធំជាងឬស្មើសូន្យលក្ខខណ្ឌរបស់វាគឺA ធំជាង0ហើយនឹងដេតាតូចជាង0អាហ្នឹងមេរៀនរបស់យើងណាត្រីធាឌឺក្រេទី2A ក្រេបូក3x + 0ចាធំជាងឬស្មើសូន្យនេះមានចម្លើយគ្រប់អិច្ចរបស់A បានកាលណាមេគុណA នឹងធំជាង0ហើយដេតាតូចជាង0ដេតាឬក៏ដេតាព្រីមក៏បានដែរតូចជាង0អញ្ចឹងត្រូវមានលក្ខខណ្ឌទី1មេគុណA A របស់យើងទុកដូចជាការដកមួយអញ្ចឹងគឺការដកមួយ ធំជាងសូន្យដែលជាមេគុណអាដាតាព្រីមតូចជាងសូន្យដាតាព្រីមដាតាព្រីមតូចជាងសូន្យនេះគឺជាលក្ខខណ្ឌដែលធ្វើឲ្យវិស្ម័យការមានចម្លើយគ្រប់អិច្ចរបស់ A ចានេះខ្ញុំយកដាតាព្រីមសាមីគុណរបស់យើង2អញ្ចឹងយើងបានដោះស្រាយមួយមួយមក1 2 1ការដក1ធំជាងសូន្យនាំឲ្យការធំជាង1ទុកនឹងសិនចាទី2គឺរកដាតាព្រីម B' ក្រេដក AC B' របស់យើងគឺដកនេះចាគឺមានសញ្ញាដកហើយការដកមួយនេះលើកជាការ៉េដក AC A របស់យើងគឺការដកមួយC របស់យើងគឺ3ចាអញ្ចឹងស្មើដកលើកជាការ៉េបូកអញ្ចឹងពលិតអានឹងមកចាយើងមិនពលិតទេ ការដកមួយការ៉េដក3ដងនៃការដកមួយទាញការដកមួយជាកតាមកចានេះការដកមួយវាការ៉េ2ដងទាញម្ដងចេះសោម1សោម2ទៀតអានោះទាញចេះសោ1ដក3អញ្ចឹងវាស្មើនឹងការដកមួយកតាការដកបួនអញ្ចឹងបើយើងត្រូវឲ្យវាស្មើសូន្យក្នុងសិក្សាសញ្ញាដឹកក្រេទី2ចន្លោះរូបទុយអាណាបើដាតាព្រីមស្មើសូន្យ នោះការស្មើមួយការស្មើបួនតបមកយើងដាក់ថាតារាងសញ្ញាតារាងសញ្ញាណាចាតារាងសញ្ញានៃអាវិស្មិកាទី1និងអាទី2ហ្នឹងមកអញ្ចឹងតារាងសញ្ញាវាមានការដក1ធំជាង0វាមានដាតាព្រីមតូចជាង0 1 2កន្លែងនេះចម្លើយគឺ1+2ចាចម្លើយរបស់វាគឺយើងត្រូវយក1+2អានេះដកអនន់បូកអនន់ចម្លើយរបស់យើងវាមាន1ហើយនឹង4ចាកន្លែងការបើយើងកន្លែង1ហើយនឹង4កន្លែង1ដែលខាតគឺអត់យកទេទៅណាចាកន្លែង1ដែលខាតគឺអត់យកទេគឺ1យើងត្រូវគូ2 ពីព្រោះលក្ខខណ្ឌមេគុណ A របស់យើងដែលជាត្រីធាសញ្ញាដឹកក្រេទី2 គឺត្រូវតែខុសពី1
ពីព្រោះ1ដក1វាស្មើ0មេគុណ0វាខ្លាយទៅជាសមីការដឹករេទី1ចឹងវាអត់មានន័យទេចឹងយើងត្រូវយកវាដោយគូសបន្ទាត់2អានេះក៏ជារឹសរបស់ data prim អានេះក៏ជារឹសរបស់ data prim កណីការរបស់យើងមានរឹស1ធំដូចទឹកទុយបូកបូកដកចាធំជាង0យកបូកលុបដកចោល data prim មានរឹសរបស់យើង1ហើយនឹង4ចលរឹសស្ញាប់ទុយ a ណា a របស់យើងមិញ a របស់យើងមិញនេះនេះបើសិនជាយើងប្លេតមកគឺវាចេញការករែមុខសញ្ញាការហ្នឹងគឺសញ្ញាបូកនឹងចលរឹសស្ញាប់ទុយ a គឺសញ្ញាដកសងហារឹសសញ្ញាដូច a គឺបូកបូកតូចជាង0បើនេះថាយកដកតូចជាង0យកដកយើងលុបបូកចោលចាលុបបូកចោលអញ្ចឹងចលនឹងអត់យកគឺអត់យកទេចលនេះយកចលនេះអត់គឺស្រុកមកគឺអត់យកទេអញ្ចឹងការរបស់យើងយកពី1ទៅ4ចាអញ្ចឹងដូចនេះដូចនេះវិសមីការការដក1 x ក្រែដក2ការដក1 x បូក3ធំជាងឬស្មើ0មានចម្លើយគ្រប់ x ជារបស់ a កាណាកាយកពី1ទៅដល់4ចាកាណាកាយកពី1ទៅដល់4យើងអាចទៀងទាត់បានយើងអាចយកតម្លៃកាស្មើ2ឬក៏កាស្មើ3ជំនួសចូលក្នុងហ្នឹងហើយយើងដោះស្រាយវិសមីការនឹងមកចាឥឡូវខ្ញុំនឹងធ្វើឲ្យបងប្អូនមើលខ្ញុំផ្ទៀងផ្ទាត់ចាផ្ទៀងផ្ទាត់គឺខ្ញុំយកនេះចន្លោះពី1ដល់4ខ្ញុំអាចយក2បាន3បានឥឡូវខ្ញុំផ្ទៀងផ្ទាត់ថាអឺយកកាស្មើ2អញ្ចឹងកាដក1 x ក្រែដក2កតាកាដក1 x បូក3ធំជាងឬស្មើ0អញ្ចឹងជំនួស2ចូលមក2ដក1 x ក្រែដក2តា2ដក1 x បូក3ធំជាង0 2ដក1 1សអ x ក្រែអានេះដកអី2ដក1សម1 1 2ដង2 2 x បូក3ធំជាងឬស្មើ0ទៅណាចាអញ្ចឹងវិសមីការរបស់យើងឡើយហ្នឹងយើងរក data យើងរក data វាមកតើវាបានអីដូចឡើងហ្នឹងណាចាចាយើងរក data prim មកស្មើ b prim ក្រែដក a សេអញ្ចឹងស្មើដក1លើកជាក្រែដក a សេដក1គុណនឹង3 data prim របស់យើងគឺស្មើ1ដក3ស្មើដក2តូចជាង0ដោយ data prim តូចជាង0a ស្មើ1វិជ្ជមាននោះ x ក្រែដក 2x បូក3ធំជាងឬស្មើ0មានចម្លើយគ្រប់ x ជារបស់ a ពាក្យថា a ចម្លើយគ្រប់ x ជារបស់ a ហ្នឹងណាបានន័យថា x ស្មើប្រមាណក៏ដោយជំនួសចូលទៅពិតជានិចមកថា x ស្មើ0 0 0សប3ធំជាង0 x ស្មើ1 1ដក2ដក1ដក1បូក3 2ធំជាង0 x ស្មើ5 5ក្រែ25 25ដក10សល់10សល់15ណា25ដក10សល់15 15បូក3 13ធំជាង0យំទៅវាពិតគ្រប់ x ជារបស់ a ណាអញ្ចឹងវិសមីការមានចម្លើយគ្រប់ x ជារបស់ a បានកាលណាការយកពី1ដល់4 1អត់យក4អត់យកប៉ុន្តែយកចន្លោះពី1ដល់4ហ្នឹងហើយចាអរគុណច្រើន